24ម៉ោងទៀតដរាដែលល្បីនៅកូរ៉េនឹងមកដល់ប្រទេសខ្មែរយើងឯងអ្នកនរគ្នាគៀកថ្ងៃមែនតើអ្នកនរគ្នាឆាក Ganzberg មកលើកនេះគឺខ្នាត Giant Screen គឺសាកសមជាមួយនឹង Super Idol របស់យើងគឺ EXO Suho ហើយនិង Super Junior D&E ព្រមទាំងបានជួបជាមួយនឹង Legend របស់ខ្មែរយើងនិយាយទៅឆាក Ganzberg លើកនេះមើលទៅខ្នាត World Tour Stage ហ្មងអ្នកនរគ្នាទិធំខ្លាំងមែនតើខ្ញុំហ្នឹងនិយាយទៅគឺថាអត់នៅផ្ទះអត់សុខទេគឺថាមក review ឆាកឲ្យអ្នកនរគ្នាមើលគឺកណ្ដាលភ្លៀងបងអ្នកនរគ្នាគឺថាអូយវ៉ាវវ៉ាវខ្លាំងមែនតើហ្មងឥឡូវនេះគឺថាញ័រហ្មងណាអ្នកនរគ្នាញ័រសាហាវហ្មងអស់ចាខ្លាំងហ្មងចិត្តដល់ថ្ងៃអ្នកនរគ្នាត្រៀមត្រៀម LED ញាក់សាច់ដុំដាប់ពិភពលោកធំធំដាក់ឲ្យឃើញសាច់ដុំធំធំរបស់ idol ចឹងអីចឹងណានិយាយពី sound system វិញលឺបុកខ្លាំងសំឡេងល្អហ្មងលំដាប់ពិភពលោកហ្មងផ្លេចត្រៀមខ្លួនជួបជាមួយនឹង idol dress code របស់យើងគឺ blue ត្រូវជាមួយនឹង Ganzberg ហ្មងហើយធ្វើម៉េចឲ្យ slay កុំឲ្យចាញ់ international fan ហ្មង Ganzberg តែងតែនាំយកជាមួយនឹងតារា K-pop ល្បីល្បីជាច្រើនមកប្រទេសយើងតែចូលរួមលើកស្ទួយជាមួយនឹងវិស័យទេសចរវិស័យសេដ្ឋកិច្ចហើយជាពិសេសហាជួយផ្សព្វផ្សាយប្រទេសខ្មែរយើងឲ្យពិភពលោកបានស្គាល់កាន់តែច្រើន Ganzberg លយណាស់អ្នកនរគ្នា cool ខ្លាំងមែនតើហ្មងផឹក Ganzberg cool ហើយបានចូលជាមួយនឹង idol ល្បីល្បីទៀត Ganzberg លយណាស់ cool like that ហ្មងអ្នកនរគ្នា។